วิธีสร้างก่อสร้างเพียบคลายหันสำหรับสันนิษฐานย้ำยอดปิตุกลำบากระบบสันนิษฐานพิจารณาในปีเรียงขวาเพียบคลายหันสรุปปีเรียงลางมาเรียนในพนมเปิงวิปูเป็นตระอาการอเบวัดโคลนไอจูบมนุษย์ทำไมหรือก็เรียนปีบอดไปสอบทำไมจะได้โดยตัววิ่งใบจะยืดขวาเพียบคลายหันยังคลาดจรานนอมายืนจบแกงในมวยกันไล่วิดีโอนี้ก็ยืนหนึ่งจะแจ้งปีวิธีสร้างในขนมการก่อสร้างเพียบคลายหันดอกโคลนไอวิดีโอนี้น้องมีจุดได้ ABA Mobile App สวายโยบันไทม์ในขนมเปบันติดติดเพียบคลายหันในขนมการประสายเตะตรงจิตธรรมดาสมัยเนี่ยได้เมียนจรัก introvert หรือก็จุดจัดในมันในไอจราอนโดยจิยมเฉดาวแต่สังเกตเคยโคลนไอถ้าขวาเพียบคลายหันในขนมการประสายเตะตรงจมูกหนึ่งเนี่ยดัดเตยตั้งแต่ปีขมายเมาไอ้ถ้าก็ลองมองยมเชียร์โฮวิธีเสะดำใบดอกสายจมูกหนึ่งปัญหามวยหนึ่งจิบเสะสมัยโคลนไอตัวโคลนแต่มาดองไอ้ใหญ่บานทาโคลนยืงในตัวสกอธาจะรักยืงเวียนจังปัญไต้ยังเชียร์โฮก็ลกก็เลียดวิธีสะไม่ดำใบมาปลาตราสมัยหนึ่งมันนึกประเภทยืงจังวิธีสะมวยได้ยมไตแต่ปลากระโลงเมาคือการเชียร์กำเสพดาวเลือโคลนไอคลังเปกตัวตัววิ่งคือเชียร์ดาวตัวเลือได้กูสันตเนียบ่ยืงวิ่งการทำแบบนี้วิอาจเอายืงดอกอาเพียบไฟคลายได้ยืงควาลไปโคลนไอจานเปกนั้นวิเตอร์เจโรวิธีทั้งหมดเอาเนี่ยยัยมวยยืงหรือก็ได้กูสันตเนียบ่ยืงก็มีเพียบสบายเด็กๆไปก็บานจะใจขณะจมวยยืงวิ่งก็น่าไปได้ยืงยัยตัวปงจมวยน้ำเนี่ยวิมันละอไอประมาณได้ได้สยดได้สกอเก็บมนจึงกิจสันตเนียตัวปงได้ยังจับประดาวนั้นวิเชิญได้แก่แต่ชิโก้วิมซึมหรือลูนได้ไอได้ยังจังบ้านไปยังถึงยัยจมวยมัดแผลทำไมหรือก็ยังยัยจมวยมันได้ยังลุยสลายยังจะได้แต่เมื่อต้นมันในจมเป็นโคลนบ่ยังสอบทั้งไงนั้นก็เชื่อมาโชว์ใบมวยได้ยังไอปลาดำใบก็แซงเพียบกลาหันในขนมกาปัสไลแต่ตรงจมวยหนึ่งเนี่ยดัดไตพงได้จึงในเปรียงบานแต่ดาเลงในเปรียงแต่เลงสระกำนาได้จึงการได้ยังจูบบองโอนหมดแผลนึงก็เชื่อการมวยดำใบยังไอการแทงอนุวัตเอาไว้ได้ยังเรียนนะในปียังใหญ่ดาการจุดจุ่มหมดแผลบองโอนสำหรับไงบนเตียนในปีขมกนี้แล้วก็นอกการบนโจชันขมายขมกนี้ABAก็บานนอมหมกในโมดัชนาแบบโจชนำขมายเจ็ดทำไมมาดองเตียดผ่องได้มาดองนี้การแต่พิเศษในการแต่สระสะอาดจมูกหนึ่งโมดเอกรองมหาสังกรานแบบเมียนจลนาได้มีรูปเป็นยังโกริกะเทวีให้หนึ่งยีนจุ่มในคลาทมระบอบตรงรีไอเป็นเงินวิ่งคือจะไปได้เป็นยังจะให้ปฏิสันเนมาบุญสายสมบัยในตีพลื้อได้มีการบวงสรวงสมสกัดได้ซอกปีไปเชื่อจนขมายติดพองฉะนั้นเตียงวิจิตกันเนี่ยนีโกลวิ่งคือยังมีตัวอังทอมบากุมาได้เชื่อตัวอังโมเดลฉลาดปุกไกมีสมรรถภาพในการอาจดับซาได้อันตรีในยัยเปียปอนจมูกหนึ่งปัสนาใบคอได้กระเบิดมหาปรมบานพนอลในเจ้าสู่ทอมบากุมาเปียปอนจมูกหนึ่งเสรีแต่งใบประกาศบอกมนุษย์ยิ่งเตอร์ABAคือแต่งแต่เช่นโมเกจเนตในขนมการโจรวมสอบสายวัปทอหนึ่งตุ่มเนียมตุ่มหลบขมายยืงตัวอย่างดิจิการรจนาโมดเอกรังมหาสังกรานสำหรับได้ไอเนะปราปรานิจดาวขนมเนียมจีเนะปราปราABAโมบ้ายังอาจจับประดามพลาปโดtừ một ecran mà hai sẵn sàng bán đào chùm hiền đầm 4 cho từ can ABA Mobile App cho ở job nên lời chân lọt tầm này nè môi này ecran và toàn tiết cho lời một ecran mà hai sẵn sàng cứ rồi chỉ cả sạch hay xâm rạp cả bắt đầu tay ngân ngất nhưng còn thì cho lời tay ngân ngất hay cho việc ngân ngất cứ rồi chỉ cả sạch cho môi ABA nhưng mình trầm tại ban pra sẽ và cam thế này kia trên một kênh Campuchia phần nó tới phần tay nhưng có tụ ban nơi một ecran để ra chân nam màu dạng sát nâng pizza tràn thành tiệt phong và sau này tao mình toàn miền cái này ABA té này tao ai bằng cái này ra ha ABA để luôn ai này còn tại trời ca tụ sạp đại một kêu nâng tại nhận ban xin chít không ai chụp đào muối tại phần nóช่วยลิงก์ในยมบันดาในขนม description ในวิดีโอมือนี้ดำไปจับประดามถึงធ្វើការបង្កើតគណនីរហ័សដោយខ្លួនឯងអរគុណ ABA មែនទែនសម្រាប់ការ sponsor វីដេអូមួយនេះយើងត្រឡប់ទៅកាន់វីដេអូយើងវិញទាំងអស់គ្នាបើឱកាសឲ្យខ្លួនឯងបរាជ័យនៅពេលដែលយើងនិយាយពាក់ព័ន្ធជាមួយនឹងភាពក្លាហានយើងសំដៅទៅដល់ភាពក្លាហាននៅក្នុងខ្លួនឬក៏ភាពក្លាហានដែលផ្សារភ្ជាប់ជាមួយនឹងសមត្ថភាពពិតប្រាកដមិនមែនជាភាពក្លាហានបែបសម្ដែងនោះទេជាហេតុនាំឲ្យវិធីសាស្ត្រនៅក្នុងការកសាងភាពក្លាហានដល់ខ្លួនឯងវាទាមទារពេលវេលា ក
ការបើកឱកាសសម្រាប់ឲ្យខ្លួនយើងបរាជ័យគឺវាមានប្រយោជន៍ខ្លាំងនៅពេលដែលយើងចង់ចាប់ផ្ដើមធ្វើសកម្មភាពណាមួយដំបូងវាអាចជាការប្រឡងអាហារូបករណ៍ដំបូងវាអាចជាការសភាការងារជាលើកដំបូងឬក៏ការបើករបររកស៊ីតូចមួយដែលយើងប្រាថ្នាចង់បានលើកដំបូងជាដើមការដែលយើងព្យាយាមបើកឱកាសឲ្យខ្លួនឯងបរាជ័យឬក៏សាកល្បងសិនធ្វើសិនទៅលទ្ធផលយ៉ាងម៉េចយ៉ាងម៉ាចាំយើងគិតទៀតនៅតាមក្រោយការនិយាយបែបនេះមិនមែនមានន័យថាយើងទៅធ្វើទាំងដែលយើងអត់ខ្វល់វាយើងទៅធ្វើទាំងដែលយើងអត់បានត្រៀមទុកអីសោះនោះទេផ្ទុយទៅវិញយើងខំឲ្យអស់ពីសមត្ថភាពដូចគ្នាប៉ុន្តែលទ្ធផលយ៉ាងណាល្អឬមិនល្អដោយការរំពឹងទុកឬក៏អត់ជោគជ័យឬបរាជ័យយើងយកវាសិនមកកុំអាគិតច្រើនការបើកឱកាសខ្លួនឯងបរាជ័យការដែលយើងទៅសាកល្បងសិនធ្វើសិនទៅហ្នឹងគឺវាអនុញ្ញាតឲ្យយើងទាំងអស់គ្នាហ៊ានបោះជំហានលើកដំបូងប៉ុន្តែដើម្បីឲ្យអាចលើកដំបូងរបស់យើងនឹងវាចំណេញវាមានប្រយោជន៍បំផុតតាមដែលអាចធ្វើទៅបានវាទាមទារឲ្យយើងត្រូវសង្កេតនិងកត់ត្រានៅចំណុចខ្វះខាតរបស់ខ្លួនឯងកត់ត្រានៅកំហុសរបស់ខ្លួនឯងបន្ទាប់មកយើងរៀនកែសម្រាប់ពេលក្រោយទៀតភាពក្លាហានប្រឈមមុខជាមួយនឹងបញ្ហាបើសិនជាយើងនិយាយថាការកសាងភាពក្លាហានដែលផ្សារភ្ជាប់ជាមួយនឹងសមត្ថភាពពិតមកផ្នែកធំគឺផ្អែកទៅលើបទពិសោធន៍ដែលយើងឆ្លងកាត់អាបញ្ហាហ្នឹងហើយគឺជាបទពិសោធន៍ដែលយើងឆ្លងកាត់នឹងឯងអញនិយាយបានថាការប្រឈមមុខជាមួយនឹងបញ្ហាវាជាចំណុចមួយដែលពិបាកជាងគេដោយសារតែយើងទាំងអស់គ្នាតែងតែមានទំនោរចង់រត់គេចពីបញ្ហានៅក្នុងរូបភាពឬក៏ហេតុផលណាមួយផ្សេងពីគ្នាចឹងទៅសម្រាប់ខ្ញុំនៅពេលដែលយើងចូលទៅដល់វ័យមួយរៀងចាស់ទុំជាងមុនបន្តិចយើងនឹងអាចសង្កេតឃើញថាបញ្ហាដែលយើងកំពុងមានសពថ្ងៃនេះមកផ្នែកធំគឺអាចមកជាប់ខ្លួនយើងតាំងពីយើងនៅក្មេងដែលយើងអត់ដឹងខ្លួនសោះយើងអត់គិតថាវាជាបញ្ហាសោះវាអាចជាជាប់មកជាមួយនឹងទម្លាប់របស់យើងជំនឿរបស់យើងការគិតរបស់យើងទំនាក់ទំនងដែលយើងមានជាមួយនឹងក្រុមគ្រួសារសមាជិកគ្រួសាររបស់យើងជាដើមកន្លងមកយើងអត់បានចាប់អារម្មណ៍ថាវាជាបញ្ហានោះទេប៉ុន្តែយូរទៅដល់វ័យមួយយើងចាប់ដើមឃើញថាអូអានេះជាបញ្ហាដូចយើងនិយាយខាងលើមកយើងខ្វះភាពក្លាហានខ្លាចច្រើនឬក៏ពិបាកក្នុងការសម្រេចចិត្តឬក៏ធ្វើអីមួយដែលយើងចង់ធ្វើយើងគិតថាហ្នឹងប្រហែលជាបញ្ហាហ្នឹងវាទៅមានឥឡូវប៉ុន្តែគិតបកទៅពីមុនមកយើងគិតថាអូក៏ពិតទៅវាមកតាំងពីមកហើយតែដើម្បីលើកទឹកចិត្តឲ្យយើងទាំងអស់គ្នាក្នុងការប្រឈមមុខជាមួយនឹងបញ្ហារបស់យើងទាំងអស់គ្នារៀងខ្លួនគឺមានតែគោលគំនិតមួយដែលយើងលើកទឹកចិត្តឲ្យខ្លួនឯងសាកល្បងក្នុងការប្រឈមមុខជាមួយនឹងបញ្ហាដែលស្ថិតនៅក្នុងកម្រិតដែលយើងអាចដោះស្រាយបានត្បិតតែវាពិបាកលទ្ធផលយើងមិនដឹងថាជោគជ័យឬមិនជោគជ័យវាទៅជាយ៉ាងណាប៉ុន្តែយើងព្យាយាមតាមដានយើងព្យាយាមកត់ត្រាកត់កំហុសហើយយើងរៀនកែនៅពេលយើងទៅប្រឈមមុខជាមួយនឹងបញ្ហាដទៃទៀតនៅថ្ងៃក្រោយនៅពេលយើងនិយាយពាក់ព័ន្ធជាមួយនឹងភាពក្លាហានជាពិសេសភាពក្លាហានដែលផ្សារភ្ជាប់ជាមួយនឹងសមត្ថភាពពិតរបស់យើងគឺវាទាមទារពេលវេលាហើយវាត្រូវការឆ្លងកាត់បទពិសោធន៍ច្រើនជាហេតុនាំឲ្យការដែលយើងព្យាយាមបង្ខំខ្លួនឯងជាពិសេសនៅពេលយើងនៅវ័យក្មេងៗត្រូវតែក្លាហានត្រូវតែដោះស្រាយគ្រប់បញ្ហាគឺវាសឹងតែអត់អាចទៅរួចជាជាងព្យាយាមយើងអាចធ្វើឲ្យបានយើងសាកល្បងម្ដងតិចដូចយើងនិយាយខាងដើមគឺព្យាយាមរុញខ្លួនឯងឲ្យធ្វើកិច្ចការងារមួយដែលលើសពីកម្រិតសមត្ថភាពរបស់យើងឥឡូវតែពេលដែលយើងធ្វើវាបានកម្រិតសមត្ថភាពរបស់យើងក៏កើនឡើងហើយភាពក្លាហានរបស់យើងក៏កើនឡើងទៅជាមួយគ្នាដែរអរគុណអ្នកទាំងអស់គ្នាមែនទែនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះយើងជួបគ្នានៅវីដេអូក្រោយៗទៀតពីខ្ញុំបាទពលីរតនៈសូមគោរពនិងជម្រាបលាបាយបាយ